បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់បាទ Channel បាទឆាន1 2 3ទៀតហើយបាទថ្ងៃនេះបាទមកចែករំលែកក៏ដូចជាប្រាប់បទពិសោធន៍បាទតាក់ទងទៅនឹងបាទការរកលុយបាទជាមួយ YouTube បាទយើងត្រូវមានប្រមាណចំណុចបាទនៅក្នុងការចាប់ផ្ដើមបាទរកលុយជាមួយ YouTube ក៏ដូចជាបាទចាប់ផ្ដើមបាទរក view ក៏ដូចជាបាទរកម៉ោងក៏ដូចជាបាទរក subscribe នៅ YouTube បើយើងត្រូវបើមានបើលក្ខខណ្ឌ3ដែរបាទទី1នេះគឺបើសំដៅទៅសមត្ថភាពរបស់យើងយើងត្រូវមានសមត្ថភាពថាយើងអាចបង្កើតវីដេអូអីបានយើងអាចធ្វើជាវីដេអូអីបានដែលជាសមត្ថភាពរបស់យើងដែលយើងអត់យកពីគេយើងធ្វើជាវីដេអូបើ original អញ្ចឹងអានេះជាបាទលក្ខខណ្ឌទី1ដែលយើងត្រូវមានណាបាទលក្ខខណ្ឌបាទទី2គឺបើយើងត្រូវចេះបាទតាក់ទងទៅនឹងបាទស្វែងរកពី audience របស់យើង ដែលជាអ្នកមើលរបស់យើងថាគាត់ចូលចិត្តអីដើម្បីឲ្យងាយស្រួលបាទនៅក្នុងការបាទរក view ក៏ដូចជាបាទ subscribe ហើយតាក់ទងទៅនឹងការបាទ YouTube បាទរុញវីដេអូរបស់យើងដូចគ្នាដែរបាទជាដំបូងយើងចូលមកកាន់បាទ YouTube បាទ Studio នេះមកបាទដើម្បីបាទមើលក៏ដូចជាបាទលក្ខខណ្ឌបាទគោលការណ៍ YouTube បាទត្រូវបំពេញអ្វីខ្លះបាទដើម្បីអាចបាទក្លាយជាបាទភ្នាក់ងារបាទឬក៏ក្លាយជាបាទដៃគូបាទរកលុយបាទជាមួយនឹង YouTube បាទយើងចូលមកកាន់បាទ YouTube បាទ Studio បាទនៅក្នុងបាទទូរស័ព្ទដៃបាទយើងចូលមកបាទ earn នេះមកបាទរូបដុល្លារនេះមកនេះ become to បាទ YouTuber partner បាទមាន tool ច្រើនប៉ុន្តែអ្វីដែលយើងត្រូវបំពេញនោះគឺបាទទាមទារឲ្យមាន subscribe 1000 subscribe នេះនេះសម្រាប់ YouTube របស់ខ្ញុំទើបបង្កើតទេឥឡូវបាន400 subscribe ដែរតើតើនឹងម៉ោងគឺខ្សត់មែនតើដោយសារមុនដំបូងខ្ញុំគិតថាខ្ញុំផុស short video អា channel ហ្នឹងប៉ុន្តែឥឡូវទើបចាប់ផ្ដើមផុសវីដេអូដែល long time ដើម្បីបានគ្រប់4000ម៉ោងអញ្ចឹងលក្ខខណ្ឌមានតែប៉ុណ្ណឹងទេមានតែតើតើនឹង subscribe 1K ហើយនឹងអឺម៉ោងហ្នឹងគឺបាទ4000ម៉ោងតែធ្វើម៉េចដើម្បីដឹងថាបើវីដេអូណាខ្លះដែលអាចបង្កើន subscribe ក៏ដូចជាបើរក subscribe 400 subscribe នេះមកបានវាយើងចូលមកកន្លែង analyze នេះមកបើ OK ហើយយើងអស់មកចូលអាកន្លែង over review ហ្នឹងបើ over review បើបន្ទាប់មកយើងយកពាក្យថាបាទ subscribe នេះបាទ subscribe នេះបើយើងយក all time នេះមកឬក៏យក2026នេះក៏បានដែរយក2026មកបើយើងនឹងឃើញបាទ subscribe បាទនេះបាទវីដេអូបាទបាទ unboxing បាទ new play play នេះបាទបាន sub បាទ subscribe បាទ40 subscribe បាទតើតទៅនឹងការបាទហោះនៅ PE នេះក៏ដូចជាបាន11 subscribe ដែរបាទល្អមែនទែនអានេះយើងអាចមើលបាទវីដេអូណាខ្លះដែលបាន subscribe ឬក៏វីដេអូណាខ្លះដែលមានគុណភាពអញ្ចឹងទៅគេ subscribe ច្រើនអញ្ចឹងយើងអាចផលិតអាវីដេអូនឹងបន្តបន្តទៀតតាក់ទងទៅនឹងការធ្វើអីផ្សេងផ្សេងអញ្ចឹងទៅដែលជា ability របស់ខ្លួនឯងដែលជាសមត្ថភាពដែលខ្លួនឯងមានណា OK បន្ទាប់មកយើងចំណុចសំខាន់មួយទៀតដែរតាក់ទងទៅនឹងបាទ trend នេះ trend នេះតាក់ទងទៅនឹងបាទ top search ក៏ដូចជាបាទនេះបាទ top search មានន័យថាគេស្វែងរកទាំងគេកំពុងតែស្វែងរកខ្លាំងដូចជាវីដេអូដែលតាក់ទងទៅនឹងបាទ unboxing video editor បាទតាក់ទងនឹង phone channel បាទ Japan unboxing អានេះបើយើងអាចចូលមកកន្លែងនេះដើម្បីមើល top របស់គេទាំងអស់មកបាទតាក់ទងទៅនឹង my new បាទ keyboard បាទតាក់ទងអីនឹង unboxing ផ្សេងផ្សេងពេលច្រើន unboxing តែម្ដងចឹងបងប្អូនយើងបាទអាចធ្វើតាក់ទងនឹង unboxing របស់ channel នេះគឺធ្វើ unboxing គឺត្រូវហើយដោយសារអីបាទ top search របស់ channel នេះគឺបាទគេប្រាប់យើងហើយ unboxing video ជាដើមហើយយើងផុស unboxing of new play play មិញនេះ new play play មិននេះបាន40 subscribe ដែរអញ្ចឹងវាត្រូវហើយហើយនេះវីដេអូដែលគេបាទ បាទ reset ឡើងបាទផ្ទុះឡើងបាទមាន Aha Food support នេះដែរបាទមើលបានបងប្អូនយើងនេះ unboxing បើថ្ងៃមុនបើខ្ញុំមើលទៅឃើញសិតតែ unboxing ទាំងអស់វីដេអូបាទ OK ចឹងបើយើងដឹងពី3ចំណុចនេះហើយគឺល្អមែនទែនបងប្អូនយើងបាទបងប្អូនយើងបើគិតថាវីដេអូនេះបើមានប្រយោជន៍បាទកុំភ្លេចជួយ Subscribe ម្នាក់មួយផងបាទខ្មែរជួយខ្មែរជួយគ្នាទៅវិញទៅមកបាទ OK អរគុណច្រើន។